ថ្ងៃនេះសត្វថានិរុនសូមណែនាំពីប្រភេទ Heruska ទាំង3ប្រភេទក៏ដូចជាទូនីតិក៏ដូចជាមុខងាររបស់វាទាំង3ខុសៗគ្នាទី1គឺជាប្រភេទ Heruska ចែចាដែលលាបនៅលើស្នាមរបួសដែលជាភ្លាមភ្លាមមិនថាស្នាមផ្លែស្នាមវះកាត់ស្នាមអុចស្វាយឬក៏ស្នាមផ្សេងទៀតទេហើយព្យាបាលគឺស្នាមសន្លាក់គ្រប់ប្រភេទហើយមួយទៀតគឺជាប្រភេទ Heruska ចា Anti Acne Spot Gel ដែលព្យាបាលមុនគ្រប់ប្រភេទដែលគ្រាន់តែបន្តនៅលើមុនដែលយើងកើតហើយប្រសិទ្ធភាពរបស់វាគឺរយៈពេល2ថ្ងៃហើយមួយទៀតគឺជាប្រភេទ Heruska Post Acne គឺព្យាបាលស្នាមមុនស្នាមអុចខ្មៅនិងទប់ស្កាត់ការកើតមុនសាជាថ្មីអញ្ចឹងបងប្អូនទាំងអស់គ្នាចាដែលគាត់មានបញ្ហាស្នាមផ្លែឬក៏មុនចាអាចប្រើជាប្រភេទ Heruska ទាំង3នេះបានចាជ្រើសរើសមួយដែលយើងមានបញ្ហាលើផ្ទៃមុខណាចាអរគុណច្រើនចំពោះការទស្សនាបើចង់រកចាអាចមករកបាននៅស្ថានីយ៍រ៉ុនចា